ជំរាបសួរពុកម៉ែបងប្អូនហ្វេនៗទាំងអស់គ្នាថ្ងៃនេះខ្ញុំមកថត MV ជាលើកទី2តែចង់ដឹងថាវាអស្ចារ្យប៉ុន្មានហើយតែចង់ដឹងអត់ដងនេះគឺខ្ញុំថតបែបបែបជាផ្លែកគិតថាបងប្អូនទាំងអស់គ្នាពិតជាចូលចិត្តជឿជាក់ថាបទចម្រៀងមួយនេះចេញមកប្រកាសជាមិត្តមិត្តយុវវ័យទាំងអស់គ្រប់ត្រចាហើយវាក៏ប្លែកសម្រាប់នាងខ្ញុំដែលជាបទថ្មីស្នាដៃថ្មីដែលសម្ដែងទោះបីជានាងខ្ញុំជាអ្នកសិល្បៈធ្លាប់សម្ដែងគ្រប់វិស័យទាំងអស់ប៉ុន្តែថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ប្លែកសម្រាប់ខ្ញុំ MV មួយនេះគឺខ្ញុំមានអារម្មណ៍ថាពិបាកពីព្រោះថាតួស្រីទាំងពីររបស់ខ្ញុំគាត់លេងចរិតប្លែកប្លែកដូចនិយាយថាតួកាចភ្លាមហើយនិងតួស្លូភ្លាមហើយចង់ដឹងថា MV នេះមានអ្វីដែលជាចំណាប់អារម្មណ៍បាទសូមរងចាំទស្សនាទាំងអស់គ្នាបាទចិនអូនតាមាននាងណាឲ្យប្រាប្រាប់ទៅទីបំផំបងដឹងហើយទីបំផំបងយល់ហើយពីងស្នេហ៍ត្រាំត្រាយវាត្រឹមតែជាពីងធោះយេយេយេអញ្ចឹងសូមកុំប្រេករង់ចាំទស្សនាជាមួយនៅបាត់ថ្មីទាំងអស់គ្នាណាធានាថាពិតជាល្អមែនតើ